កម្មភាពធ្វើទាំងភ្លៀងហ្នឹងហើយទៅទៅគេទៅហើយតើមកព្រឹកមិញមកភ្លៀងភាសាឥឡូវមកភាសាទៀតភ្លៀងទៀតធ្វើឲ្យຕ້ອງភ្លៀងបងអើយមានអីដាក់ទេThank you.
ឡានណាឡានណាអូឡានណោដែរដល់តឡានហ្នឹងចឹងកែមកហ្នឹងចឹងហ៎ថតថតថតលោកខ្សែថតមិនងាយបានថតទេណាចោលចោលមកមើលហាអឺដល់ខ្សែក្បាត់បាត់ហើយចាំខ្សែបាត់ទៅសិន